បងបានឃើញវិវាទនៅព្រំដែនរឿងប្រាសាទទៀតណាបានអាទិត្យកន្លងមកនេះនៅប្រាសាទតាមាន់តាមាន់ធំហើយប្រាសាទតាមាន់តូចនៅជិតនឹងដែរអត់មានរឿងទេតែមានរឿងនៅប្រាសាទតាមាន់ធំនៅភ្នំដងរែកយើងហ្នឹងហើយគឺគាត់នៅឆ្ងល់យើងឆ្ងល់ថានាយករដ្ឋមន្ត្រីខាងខ្មែរយើងគាត់ថាព្រំដែនហ្នឹងអត់ទាន់ធ្វើហើយទេណាខាងតំណាងរដ្ឋាភិបាលឬអ្នកគ្រប់គ្រងរដ្ឋាភិបាលហ្នឹងថាព្រំដែនថៃអត់ទាន់បានធ្វើហើយទេប៉ុន្តែហេតុអីបានជាថៃចង់ធ្វើរបងទី1ថៃគេថាចង់ធ្វើរបងព្រំដែនហ្នឹងណាហើយយើងត្រឡប់ទៅប្រាសាទហ្នឹងវិញប្រាសាទហ្នឹងយើងទាំងអស់គ្នាតែនិយាយថាហ្នឹងប្រាសាទខ្មែរណាយើងប្រកាសប្រាសាទខ្មែរខ្មែរទៅនៅនឹងយូរហើយដីនឹងដីខ្មែរពីដើមហើយតែរឿងដែលសំខាន់ហេតុអីបានឲ្យទាហានថៃឡើងមកជន់ប្រាសាទនៅលើប្រាសាទខ្មែរយើងឆ្ងល់ទេហេតុអីបានជាថៃមកចូលមកព្រំមកព្រំដែនហ្នឹងរបស់ខ្មែរទេខ្មែរអ្នកនៅប្រចាំប៉ុន្តែសួរហេតុអីបានថៃមកហ្នឹងទាហានថៃឡើងមកហ្នឹងបានព្រោះធម្មតាព្រំដែនកាលណាចូលហួសព្រំដែនយើងចូលអត់បានអញ្ចឹងបងប្អូនចូលទៅថៃកាលណាដល់ព្រំដែនចូលទៅថៃយើងចូលបានណាចូលទៅប៉ូលីសចាប់លើនៅតែពួកលួចចូលមានផ្លូវគេចូលមានមេខ្យល់នាំអីចឹងអាហ្នឹងច្បាប់របស់ព្រំដែនគឺអញ្ចឹងព្រំដែនស្រុកណាអញ្ចឹងដែរទៅដល់មាន control គេបើអត់ control ចូលទៅគឺមានប៉ូលីសទាហានគេនៅចាំទៅហួសចូលដីគេគេបាញ់ព្រោះអាហ្នឹងវាខុសច្បាប់នៅស្មើនឹងរំលោភបំពានដីគេបើទាហានផងចូលមកដឹងខុសច្បាប់ហ្មងបើប្រជាជនមិនអាចទៅរកស៊ីធ្វើការទាហានមានធ្វើការរកស៊ីមិនមិនរំលោភបំពានហើយហេតុអីបានពួកទាហានថៃឡើងមកជន់នៅលើឡើងមកលើប្រាសាទហ្នឹងបានហេតុអីបានអោយពួកថៃមួយចំនួនមកប្រកាសថាហ្នឹងជាកន្លែងដីលើឈរនៅកន្លែងហ្នឹងហើយប្រកាសថាហ្នឹងជារបស់ថៃអាហ្នឹងយើងគិតមិនយើងសាកគិតមើលតិចមើលដោយសារថ្នាក់ដឹកនាំយើងនឹងគិតយ៉ាងម៉េចឬដោយសារយើងនឹងវាខ្សោយហេតុអីបានគេធ្វើអីតាមចិត្តបានមូលហេតុមកពីអីណាហើយថាជួព្រំដែនហ្នឹងវាមានវិវាទរហូតកន្លងមកហ្នឹងគឺអត់ទាន់បោះព្រំដែនទេប៉ុន្តែថៃគេថាធ្វើលបងគេនឹងកម្រងធ្វើលបងហើយធ្វើលបងមិនយកអត់ទាន់ព្រំដែនហ្នឹងនោះណាអាហ្នឹងរឿងមួយទៅណាអាហ្នឹងគ្រាន់តែឆ្ងល់ហើយឲ្យបងប្អូនយើងគិតមើលលេងទៅដោយសារយើងហ្នឹងវាច្រើនវាខ្សោយពេកទៅឡើយទៅធ្វើគេមើលងាយយើងហ្នឹងវាត្រូវដែរព្រោះយើងកាលណាយើងអន់គេមើលងាយកាលណាយើងក្រគេមើលងាយប្រទេសមួយកាលណាប្រទេសហ្នឹងអន់ប្រទេសជិតខាងមើលងាយអាហ្នឹងរឿងធម្មតាប្រជាជនយើងរត់ទៅធ្វើការស្រុកគេរាប់សែននាក់ម្ល៉េះហើយគេគេមើលងាយគេមករកស៊ីស្រុកខ្មែរបើក business ពេញណាចាំថ្ងៃក្រោយខ្ញុំនិយាយស្ដាប់ business អីខ្លះនៅថៃខ្ញុំទៅបន្តឲ្យមុនដើរមើលសិតរបស់ថៃមួយចំនួនធំមិនទាំងអស់ហើយប៉ុន្តែមួយចំនួនធំOK អរគុណច្រើន។